Popon! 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 អូនៅបងប្អូនគឺនាងម្នាក់នេះហើយជាអ្នកមានគុណមកសុំអរគុណអ្នកមានគុណសុំអរគុណសុំអរគុណអ្នកមានគុណសុំអរគុណអ្នកមានគុណសុំអរគុណអ្នកទាំងអស់គ្នាយ៉ាងម៉េចហ្នឹងខ្ញុំមានកំបិតសាហាវណាស់ណាអូសុំអរគុណអ្នកមានគុណសុំអរគុណបាទខ្ញុំសុំអរគុណច្រើនណាស់សុំអរគុណច្រើនណាស់គឺនាងនេះហើយដែលសងគុណលំអាញ់មកកំភ្លៀងដាំហើយយំមកនងត្រូននាងសោះសឹកតែដល់ឃើញនាងជួយអ្នកភូមិអញ្ចឹងលើកលែងនាងចុះខ្ញុំគ្រាន់តែធ្វើរឿងតូចតាចប៉ុណ្ណឹងមានតម្លៃឲ្យអ្នកទាំងអស់គ្នាមករអ៊ូរតំក្បែរតិចខ្ញុំដែរប្រអ៊ូរតំប្រអ៊ូរតំខ្ញុំអាចឲ្យអ្នកទាំងអស់គ្នារੂខ្ញុំក៏អាចឲ្យអ្នកទាំងអស់គ្នាស្លាប់ដែរលើកក្រោះបើអ្នកណាហ៊ាននិយាយរឿងនេះនៅចំពោះមុខខ្ញុំទៀតខ្ញុំនឹងបាញ់អ្នកនោះបាក់ពេញហើយកាត់អំដងកុំឲ្យនិយាយរួចអស់មួយជីវិតស្លាប់លុយហើយនៅយេអេក្រៃយើងបានបន្ថែមមនុស្សឲ្យហើយតើហេតុអីក៏នៅតែបរាជ័យទៀតតើឯងចង់ដោះស្រាយយ៉ាងម៉េចខ្ញុំបាត់អត់បានកាសធ្វើលំចាស់ខកចិត្តមានតែស្លាប់ដើម្បីលុបលាងកំហុសក្រៅពីសម្រាប់ខ្លួនតើឯងមានសមត្ថភាពផ្សេងទៀតទេដូច្នេះលើកទី2នេះឯងបានបរាជ័យក្នុងដៃសៀវធិញទៀតហើយបាទសៀវធិញម្នាក់នេះហេតុអីក៏ត្រូវជួយថាងយូសៀនតើគេជំនួសលមោកស្រីណាតែគេជំនួសខ្វាក់ម្នាក់ទោះជាថាងយូសៀនស្អាតប៉ុណ្ណាក៏ដោយក៏គេមើលមិនឃើញដែរឬមួយក៏គេចង់បានដើរទៅនោះដែរគេគ្រាន់តែជំនួសខ្វាក់ម្នាក់បើទោះជាយកបានតែយ៉ាងម៉េចហើយជលីងបាទស្ដាប់ឲ្យច្បាស់ឯងកំតន់អាចសម្លាប់ពួកវាទាំងពីរនាក់នេះឲ្យសោះយើងចង់ដឹងថាតើពួកវាចង់ធ្វើអ្វីបន្តទៅទៀតបាទចង់លេងជាមួយនឹងយើងឯងនឹងស្លាប់យើងនិយាយនឹងតែខាងក្រៅមិនព្រមចូលមកដល់ក្នុងនេះឥឡូវថប់ទាំងហាមចង់ដាច់ខ្យល់ស្លាប់នេះបើឯងកុំល្អូខ្លាំងពេកបានទេមនុស្សយើងពេលសុយណាសុំបីតែខំក៏គេដឹងដែរទទួលខ្លួនតែល្បួយថាទៅមើលសុយយ៉ាងណាបើមិនត្រូវថ្មសកត់ក៏ត្រូវអ្នកភូមិដឹងដែរថាមើលទៅសម្រាប់ណាបើពួកយើងសម្រាប់នៅទីនេះណានេះបាទលោកតាជួយថែរក្សាយើងមានលោកតានៅទីនេះពួកយើងបានសុខសប្បាយណាស់ណាបាទណាបាទណាឯងកម្រើប្រទេសផ្ដាសណាអាយ៉ាមានមនុស្សមកហើយលឹបយាយមកហៅថាតាមអាចចង្រៃឯងគេប្រកាសជារកឃើញម្ចាស់ឯងអាចចង្រៃទទួលទេហេតុអីក៏ខុសឃើញម្លេះចំពោះសាររបស់ខ្ញុំបើមិនសម្លាប់គឺចិញ្ច្រាំខ្ញុំមិនដឹងវាណាស់ខ្ញុំគ្រាន់តែដឹងថាពួកវាឲ្យទៅធ្លាក់ក្នុងកដាប់ដៃនាងគ្មានសង្ឃឹមរស់ទីកំខ្លាំងឆ្លាតណាស់មានបងស្រីលោហិតនៅគ្មានរឿងអីទេវ៉ៃវ៉ៃគឺស្រីបិសាចនោះឯងមិនអាចជុំទៅបើនាងនឹងយើងនៅទីនេះប្រកាសជាវ៉ៃបងស្រីលោហិតទីបំផុតនាងព្រមចេញមកមកហើយបងសៀងសមត្ថភាពបន្សាពឹសរបស់នាងពិតជាមិនធម្មតាមែនបងស្រីលោហិត
បងកំពុងតែសរសើរខ្ញុំរបស់ទាំងនេះនិយាយចំពោះខ្ញុំគឺគ្រាន់តែជាសម្រាប់តូចមួយប៉ុណ្ណោះដល់ថ្ងៃណាដែលបងសេងលោហិតដាក់ថ្នាំពុលធ្វើឲ្យខ្ញុំមិនសាបបានបានថ្ងៃនោះតែបងខ្លាចទៅជាទេវតាពេញលេខមួយនៅលើលោកនេះនៅលើលោកនេះអ្នកនាងរបស់បងខ្ញុំមិនអាចជាបាបបានយ៉ាងច្រើនណាស់មិនលើពី5មុខទេនៅកែងកາງទីល្អខ្ញុំនឹងពិសារពឹសថ្មីមួយទីដល់ពេលនោះឲ្យនាងចាញ់ដែលអស់ចិត្តចឹងសំបងសេងបានធូរដែរផងខ្ញុំសំបោះចឹងល្អនាងចាំតែមើលតែអ្នកនាងអ្នកទាំងពីរប្រកួតតាមសម្រួលចឹងប្រកួតយ៉ាងណាក៏អត់បញ្ហាដែរកុំឲ្យតែប៉ះពាល់ដល់ខ្ញុំទៅបានហើយលបងសេលបងក៏ប្រមើលទៅសុភីពេលសំទៅខ្ញុំភ្លេចថាផ្នែកលបងអត់បញ្ហាទេនៅក្បែរខ្លួននាងកំរំមានមនុស្សពិការភ្នែកដូច្នេះមិនអាចមិនទូននាងទេសភាពបែបនេះខ្ញុំធ្លាប់អស់តាមនុស្សខ្វាក់ពូកែស្ដាប់មនុស្សធ្លាប់ពូកែមើលព្រឹកទាំងនេះអ្នកណាក៏ដឹងដែរភ្នែកខ្ញុំមើលមិនឃើញដូច្នេះជ្រុំមកខ្ញុំនឹងត្រជាខ្ញុំវាងវេលអូនខ្ញុំអាចធំក្លិនស្មៅនេះទេហើយនឹងដង្ហើមថ្មនៅក្នុងខ្យល់គឺដូចពេលដែលនាងទឹកម្ដងក្នុងខ្យល់គឺមានក្លិនរបស់ក្លិនស្រស់មកប៉ះនឹងច្រមុះខ្យល់ដូច្នេះខ្ញុំយកថានាងក្រាំពីស្អាតប្រកាសជាសុភីរៀបស្អាតលបងសៀនសរសើរខ្ញុំពេកហើយបាទប្រៀបជាមួយនឹងទេសភាពនៅទីនេះសម្រាប់របស់ខ្ញុំពិតជាអន់ខ្លាំងណាស់មនុស្សភ្នែកភ្លឺចេះតែវាយតម្លៃមនុស្សតែសមុខក្រៃប៉ុន្តែមនុស្សខ្វក់គឺយកចិត្តទៅវិភាគចិត្តមនុស្សក្លិនទេសភាពនៅទីនេះពិតជាដូចនៅស្រុកកំណើតខ្ញុំស្ងៀមស្ងាត់ធំធេងអ្នកអាចពរនីទេសភាពនៅទីនេះប្រាប់ខ្ញុំផងបានទេនៅទីនេះទេសភាពស្រស់ស្អាតវាស្មើបៃតងខ្ចីពេលដែលពពករសាស្ត្រអាចមើលឃើញតែទីឆ្ងាយខ្ញុំសង្ឃឹមថាខ្ញុំអាចគូវាដោយផ្ទាល់ដែរដូច្នេះទេសភាពទាំងអស់នេះមិនបាត់បង់រហូតលបងស៊ីលបងចេះដឹងជ្រៅជ្រះដល់ពេលនោះលោកបងអាចជួយសរសេរកំណាប់ឲ្យខ្ញុំផងបានទេខ្ញុំពិតជាចង់ជួយដល់នាងគួយស្នាខ្ញុំមិនចេះសរសេរអក្សរទេតាំងពីទូលមកខ្ញុំពឹងផ្អែកទៅលើការសរសេរមិនមែនអានសៀវភៅទេប៉ុន្តែបើសិនជាមានឱកាសខ្ញុំពិតជាចង់រៀនណាបានលោកបងមិនយល់តទេចាំខ្ញុំហាត់បងសរសេរអក្សរលោកប៉ុន្តែនេះមិនអាចដឹកខ្ញុំថាល្ងងទេខ្ញុំអាចខឹងទុកចិត្តចាស់ខ្ញុំមានចិត្តអំណត់ណាសនេះក្រអូបចេះចិត្តទុកដាក់បន្តិចតែខាងយូស៊ីនេះគឺជាឈ្មោះរបស់ខ្ញុំ